ันตะเจระรังคันตะยะตะโยมะกะสันตะจะพมะตะเตวิยะเนียกิยะมะติกะปัญญังโนมะนะโมคันตะเจระคันตะปันในโนมะกะสันตะจะพมะตะเตวิยะเนียกิยะมะติกะปัญญังโนมะนะโมคันตะเจระคันตะโนสัตยะกะสันตะจะพมะตะเนียกิยมหาติกาปุญญังโนอนุโมสันติเจริญระกันตสัตติงกันจันติโยวงอนันตมยะธรรมโมจะวินายโยจะเตสตอปัญญาโตโสวงมังจะเยนะสันตโยปะเจนันตเปกเวียเปกในเวียอปาสิกาเวียอปาสิกาเวียตองเวียโลตองปะริปันนาวิหารเตสัมไมจะปะริปันนาอนุธรรมหลังช่วยน้อยไม่เพิ่มไม่ถูกขึ้นมาหมดที่ไปอนาคตนี่มันแจ๋ติดหนาล้วมันดึงเพิ่มไปล้วงមានបងពនាមយេនជាដើមអញភ្លេចនឹកឈ្មោះគាត់លោកមៀពនាមយេនចាតាភ្លេចអូយដើមដូច្នេះក៏សូមប្រពន្ធអញ្ជើញលោកថាដល់មានគុណទាំងនោះជាចូលមកកថាណូទីនេះដើម្បីអនុមោទនាទទួលយកនៃកងត្រាកុសលអំពីសង្គមគ្រួសាររបស់មីក្រុមតាំងបងប្អូនកូនចៅប្រុសស្រីទាំងអស់នេះដោយមានទៅអោយសង្កលនោះការរបស់ដូចជារបស់នេះខ្លួននេះសូមអនុមោទនាទទួលយកស្មើស្មើភាពគ្នាឲ្យប្រសិនបើបានទទួលយកនៃកងត្រាកុសលនេះហើយសូមបែកញាក់ចឹងមកជួយសັບសាប្រការពរបស់សុខសេរីសេរីបរមសុខសាមហាផ្សេងចូលកើតមានដល់ញោមមានបងប្អូនពលចារប្រសិទ្ធទាំងអស់នេះបានតបសេចក្តីចុកសេចក្តីចរន្តបងមានរោគភាពទីឆ្នាំចាស់ចាស់ចូលទៅតាមថ្ងៃនេះសូមឲ្យមានចរិយាសុខសេចក្តីចេះរងកលលើកបលចុកគ្រប់ប្រការចូលកើតមានដល់សង្គមគ្រួសារនេះបានប្រកបដោយសេចក្តីចុកចរន្តគ្រប់គ្រប់ពេលវេលាសូមឲ្យធ្វើបាសកថានុពលរបស់ព្រះស្មារតីពុទ្ធអតតើពលប្រការគឺអាយុវណ្ណៈប្រការកម្លាំងចំណូលសម្បត្តិទាំងឡាយឯប្រការគឺសម្បត្តិនេះសម្បត្តិគេក៏ដែរនេះសម្បត្តិអស្ចារ្យពលគឺប្រហានទៀតប្របីទៀតទៀតឡើយបាទយ៉ាងកេងឯកោសលាកម្មង កតាប្រាញ់កិរិយាំ នមតាយេណវិជ្ជាមនស្សាទិសសេសុខតង កតង យេសត្តាសញ្ញិណោ អតិយេញ សត្តាសញ្ញិណោ កតង បុញ្ញបលង មេ អង្គ សម្ពេព្យាធិ ពវន្តុ ទេ យេតាំ កតាំង សវិជ្ជាតាំ កណាំបុញ្ញបលង មយេ យេ ចតាធនជា នន្ទតិ វិកន្ត្វា និវេតយំ សាសេ លោកាមិយេ សន្តា ជីវន្តា រហេតុកាមនុញ្ញាំ បុញ្ញនាំ សម្ពេល អបន្ត មហចេតសាសេចប់កម្មវិធីបងសូទិដ្ឋសពៀបប៉ងដាក់ដល់ចុះក្រមហ្នឹងហើយនេះទឹកអប់ទេទឹកអប់ទឹកអប់ប្រុសព្រម
บ้าบ้าบ้าโอ้ยแต่ไปจังชอบเลยยิ่งตาก็ตะกี้แทบจะจมโจยฉันทำไมเอาคนจะรบซีเมนต์บ้านดึกดึกกำรัดเด็กคุณลูกว่าสวัสดีทอจูนทำไมเอาสาดจูนทำไมเดี๋ยวนะ